ជីវិតរបស់មនុស្សយើងម្នាក់ៗមិនមែនចេះតែជួបរឿងល្អរហូតទេមានពេលខ្លះយើងត្រូវទទួលស្គាល់ថាយើងត្រូវជួបរឿងដែលយើងត្រូវខកចិត្តរឿងដែលយើងពិបាកចារឿងដែលយើងនឹកស្មានមិនដល់ប៉ុន្តែបងប្អូនកុំភ្លេចថាទោះជាមានរឿងអីក៏ដោយគឺយើងត្រូវតែបន្តដំណើរទៅមុខទៀតទោះបីជាពេលដែលយើងដើរនឹងគឺកំពុងតែពិបាកមានអារម្មណ៍ថាដើរទៅមុខមិនចង់រួចក៏យើងត្រូវតែធ្វើយ៉ាងណាត្រូវតែព្យាយាមចាឆ្លងផុតពេលវេលានោះឲ្យបានបងប្អូនត្រូវចាំថាផ្លូវមិនមែនចេះតែជួបផុកឬមួយក៏ជួបគ្រោះរហូតទេគឺតែតែមានពេលមួយគឺយើងដើរដល់ផ្លូវមួយដែលស្រួលសម្រាប់ជីវិតយើងគ្រាន់តែអ្វីក៏ដោយគឺត្រូវការយើងទទួលយកពេលខ្លះយើងគិតថាជីវិតខ្ញុំប្រហែលជាអាចជាអញ្ចេះហើយប៉ុន្តែដល់ពេលថ្ងៃមួយទៅជាប្រែយើងជួបរឿងល្អវិញអីអញ្ចឹងណាអញ្ចឹងទៅបានថាជីវិតរបស់យើងពេលខ្លះបងប្អូនត្រូវគិតថាបើយើងគិតតាមច្បាប់ស្រុតទាញអាចនិយាយបានថាចក្រវាលស័ក្តិសិទ្ធិណាចាអញ្ចឹងពេលណាដែលយើងជួបរឿងអត់សប្បាយចិត្តយើងកុំគិតច្រើនចាអញ្ចឹងយើងទទួលយកហើយយើងគិតថាតិចទៀតលេងអីហើយតិចទៀតលេងអីហើយដូចខ្ញុំអញ្ចឹងខ្ញុំពេលខ្លះខ្ញុំអត់សប្បាយចិត្តខ្ញុំពេលខ្លះទៅខ្ញុំគិតថាខ្ញុំលេងចង់ដើរទៅមុខទៀតហើយប៉ុន្តែខ្ញុំតែងតែលួងខ្លួនឯងវិញថាតិចទៀតលេងអីហើយតិចទៀតលេងអីហើយប្រាប់ខ្លួនឯងឲ្យបានច្រើនដងហើយខ្ញុំតែងតែលើកទឹកចិត្តខ្លួនឯងថាខ្ញុំអាចធ្វើបានខ្ញុំអាចទៅមុខបន្តទៀតបានទោះបីជាពេលនេះមានបញ្ហាអីយ៉ាងណាក៏ដោយគឺខ្ញុំអាចដោះស្រាយបានជីវិតខ្ញុំនឹងល្អមកវិញចានេះគឺជាពាក្យអ្វីដែលខ្ញុំតែងតែប្រាប់ខ្លួនឯងនិយាយរួមទៅបងប្អូនអឺជីវិតរបស់មនុស្សយើងពេលខ្លះទៅមានអារម្មណ៍ថាដូចស្មុគស្មាញបើថាជីវិតឲ្យយើងគិតថាជីវិតយើងពិបាកមិនពិបាកទេប៉ុន្តែគឺត្រូវមានរឿងគិតគឺត្រូវមានរឿងត្រូវដោះស្រាយចេញពីមួយចូលមួយអញ្ចឹងណាអញ្ចឹងសម្រាប់បងប្អូនដែលគាត់កំពុងតែអត់សប្បាយចិត្តកំពុងតែបាក់ទឹកចិត្តកុំគិតច្រើនពេកហើយខ្ញុំកំពុងតែនិយាយក្នុងវីដេអូនេះជីវិតរបស់ខ្ញុំឥឡូវនេះក៏មិនសប្បាយចិត្តអីប្រហែលដែរបងប្អូនមានបញ្ហាត្រូវគិតត្រូវដោះស្រាយដូចគ្នាប៉ុន្តែគឺអូខេខ្ញុំអាចទទួលយកបានខ្ញុំអាចធ្វើបានតស៊ូទោះបីជាពិបាកយ៉ាងណាក៏ដោយគឺត្រូវតែខំប្រឹងហើយនៅពេលដែលយើងមករស់នៅស្រុកគេម្នាក់ឯងចេះទៀតណាចាបានដឹងថាវាពិតជាមិនស្រួលទេបងប្អូនអើយបើសិនជាយើងនៅស្រុកយើងមានរឿងពិបាកគឺយើងអាចជួបបងប្អូនមិត្តភ័ក្តិម្ដាយឪពុកអ៊ំពូមីងចាតលេងគាត់និយាយរឿងអត់សប្បាយចិត្តប្រាប់គាត់យើងអាចដោះស្រាយដូចថាធ្វើឲ្យផ្លូវចិត្តយើងនឹងសប្បាយបានតិចដែរប៉ុន្តែនៅពេលដែលយើងនៅឆ្ងាយពីគ្រួសារបងប្អូនម្ដាយឪពុកបែបនេះណាចាគឺអត់មានអ្នកណាទេមានតែខ្លួនឯងហើយជាពិសេសហ្នឹងក៏មិនភ្លេចដែរបងប្អូនខ្មែរដូចគ្នាដែលគាត់មកតែម្នាក់ឯងមកស្រុកគេនេះចាដូចជាខ្ញុំអញ្ចឹងដែលពាក្យចាស់គាត់តែងតែនិយាយថាក្បាលមួយតែឯងឬមួយក៏ពាក្យមួយទៀតគាត់និយាយថានៅផ្ទះម្ដាយទីតីនៅព្រៃម្ដាយតែមួយនៅទោះបីជាយើងមកនៅស្រុកគេចាយើងមិនធ្លាប់ស្គាល់គ្នាពីមុនមកយើងទើបតែស្គាល់គ្នាពិតមែនប៉ុន្តែគឺយើងយល់អារម្មណ៍គ្នាច្បាស់ណាស់ថាយ៉ាងម៉េចអញ្ចឹងហើយបើសិនជាយើងមានអីអាចជួយគ្នាបានគឺយើងជួយចាជួយអស់ពីចិត្តតែម្ដងនិយាយរួមទៅគឺខ្ញុំក៏សប្បាយចិត្តថងនឹងដែរហើយអរគុណបងខ្លាំងមែនទែនដែលបានចាជួយជ្រោមជ្រែងចាជួយលើកទឹកចិត្តចាកន្លងមកអរគុណខ្លាំងមែនទែនហើយសង្ឃឹមថាវីដេអូនេះបងប្អូននឹងពេញចិត្តផងដែរនិយាយរួមទៅបើសិនជានិយាយមកមានការខុសឆ្គងអីក៏សំខាន់តែអភ័យទោសផងណាចាអញ្ចឹងចាំជួបនេះខ្ញុំនៅវីដេអូក្រោយៗទៀតអរគុណសម្រាប់ការគាំទ្រសង្ឃឹមថាបងប្អូនបន្តគាំទ្រនីសាបន្តទៀតអរគុណច្រើនជម្រាប